ស់ចានណះរូបព្រះពុទ្ធបដិមាខ្ពស់ជាងគេលើពិភពលោកនិងបើកការដ្ឋានសាងសង់លើក្នុងភ្នំបូកគោនៅថ្ងៃស្អែករូបសំណាកព្រះពុទ្ធបដិមាទ្រង់ព្រះភ្នែនដ៏ធំនៅក្នុងភ្នំបូកគោក្នុងតំបន់វាលស្រែ500ដែលខ្ពស់ជាងគេលើពិភពលោកនិងបើកការដ្ឋានសាងសង់នាថ្ងៃទី4ខែមករាឆ្នាំ2023វេលាម៉ោង 9:00 នាទីព្រឹកជាមួយគ្នានោះអាយដាមជាសុផារ៉ាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងអញ្ជើញជាអធិបតីក្នុងពិធីបញ្ចុះបឋមសិលាបើការដ្ឋានសាងសង់ព្រះពុទ្ធបដិមាកម្ពស់108ម៉ែត្រនៅលើខ្នងភ្នំបូកគោក្នុងឧទ្យានជាតិព្រះមុនីវង្សបូកគោខេត្តកំពតរាជរដ្ឋាភិបាលកម្ពុជាបានអនុញ្ញាតជាគោលការណ៍ឲ្យក្រុមហ៊ុនសុខាអូតែលសាងសង់ព្រះពុទ្ធបដិមាកម្ពស់108ម៉ែត្រលើខ្នងភ្នំបូកគោស្ថិតនៅក្នុងភូមិសាស្ត្រវាលស្រែ500នៃឧទ្យានជាតិព្រះមុនីវង្សបូកគោដោយគោរពទៅតាមប្លង់មេនិងរចនាបថដែលក្រុមការងារអន្តរក្រសួងបានសម្រេចឯកភាពដោយមានការគ្រប់គ្រងពីគណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាការសាងសង់ព្រះពុទ្ធបដិមានេះនឹងចូលរួមចំណែកលើកកម្ពស់ការគោរពព្រះពុទ្ធសាសនាក្នុងព្រះរាជាណាចក្រកម្ពុជាព្រមទាំងបង្កើតនូវសក្តានុពលទេសចរថ្មីមួយទៀតនៃឧទ្យានជាតិព្រះមុនីវង្សបូកគោ